លដែលនាងសម្រាលកូនរបស់នាងការឈឺចាប់កើតឡើងរហូតដល់57ដងពេលឈឺចាប់ម្ដងវាស្មើនឹងបាក់ឆ្អឹងអស់20ក្នុងពេលតែមួយតាំងពីតូចរហូតដល់ក្លាយជាប្រពន្ធគេនាងមិនបានញ៉ាំបាយនិងផឹកទឹកនៅផ្ទះរបស់នាងសូម្បីតែមួយដំណក់តែដោយសារតែពាក្យថាស្រឡាញ់នាងបានចាក់ចែងពីឪពុកម្ដាយរបស់នាងដែលចិញ្ចឹមនាងតាំងពីកើតរហូតដល់ពេលនេះនាងត្រូវមករស់នៅជាមួយនឹងឪពុកម្ដាយរបស់នាងនិងបងប្អូនរបស់នាងហើយត្រូវបម្រើពួកគេទៀតអ្នកបានឲ្យនាងជាអ្នកមើលថែក្មេងតូចឯងនិយាយបានថានាងឲ្យនាងបង្កើតសមាជិកថ្មីក្នុងគ្រួសារឲ្យនាងចុះបើនាងមិនបានធ្វើល្អជាមួយនាងតើអ្នកណាដែលគួរធ្វើរឿងនេះគុំគិតថាការមានផ្ទៃពោះរបស់មនុស្សស្រីគ្រាន់តែជារឿងធម្មជាតិទាំងដែលមនុស្សប្រុសមិនអាចធ្វើដូចនាងបានសូម្បីតែរយៈពេល1ខែកុំថាឡើយឯទ្រាំបាន9ខែ10ថ្ងៃដូចនាងនាងពិបាកដកដង្ហើមក្អួតចង្អោមិនអាចញ៉ាំអ្វីបានមិនអាចសូម្បីតែផឹកទឹកពេលដែលរាងកាយខ្លួនឯងកំពុងទ្រទ្រោមវាមិនមែនជារឿងងាយទេដែលត្រូវផ្លាស់ប្ដូរជីវិតបែបនេះហើយនៅពេលដែលកូនកើតមកត្រូវដាក់ត្រកូលតាមអ្នកទៀតអ្នកនិយាយថាអ្នកមិនល្អចំពោះនាងតើអ្នកណាទៅដែលគួរតែធ្វើល្អចំពោះនាងមនុស្សស្រីដែលមានចំណេះដឹងមឹងម៉ាត់ណាស់នៅកន្លែងធ្វើការតែពេលត្រឡប់ទៅផ្ទះវិញនាងត្រូវបោកស្រោមជើងឲ្យនាងទោះវាមិនមែនជាការងារធ្ងន់ធ្ងរហួសហេតុតែនាងក៏ចេះហត់ចិត្តដែរពេលដែលត្រូវធ្វើវារាល់ថ្ងៃបែបនេះបុរសដែលរៀបការហើយមិនត្រូវមានស្រីខាងក្រៅតាមតែចិត្តទេហើយរត់តែមិនត្រូវបោះបង់ប្រពន្ធខ្លួនឯងចោលនៅពេលដែលមនុស្សស្រីស្លៀកសម្លៀកបំពាក់អភិភិពារៀបការជាមួយនឹងនាងនាងបានសម្រេចចិត្តច្បាស់ហើយថានឹងស្រឡាញ់បុរសម្នាក់នោះអស់មួយជីវិតហើយនឹងទៅតាមបុរសនោះគ្រប់ទីកន្លែងចុះបើនាងនិយាយថានាងមិនល្អសម្រាប់នាងតើឲ្យអ្នកណាទៅធ្វើល្អជាមួយនឹងនាងនោះ